បាទគ្រប់ជម្រាបសួរលោកលោកស្រីលោកយាយលោកតាបងប្អូនដែលកំពុងស្ដាប់ជាមួយវិទ្យុផាសុកភាព 89.70 មេហឺតនៅទូទាំងប្រទេសបាទនេះគឺជាកម្មវិធីសុខភាពដែលឲ្យលោកលោកស្រីយោតាអាចសួរនាំបានគ្រប់បញ្ហាជំងឺដែលកើតឡើងនៅក្នុងរាងកាយតាំងពីចុងសក់រហូតដល់ចុងជើងបាទសម្រាប់ឲ្យលោកលោកស្រីយោតាបងប្អូនដែលមានគ្រប់បញ្ហាសុខភាពគ្រប់ជំងឺដែលកើតឡើងនៅក្នុងរាងកាយអស់លោកលោកស្រីយោតាបងប្អូនអាចសួរនាំបានដោយសេរីនៅក្នុងកម្មវិធីនេះលេខទូរស័ព្ទគឺ016 8322 8233 099 8322 8233និង060 8222 8233ថ្ងៃនេះដែលសារតែមានសំណូមពរពីអស់លោកលោកស្រីយោតាបងប្អូនយើងនិយាយគ្នាបន្តិចអំពីបញ្ហាជំងឺសន្លាក់អញ្ចឹងប្រសិនបើអស់លោកលោកស្រីយោតាមានបញ្ហាជំងឺសន្លាក់ដែលមានភាពរ៉ាំរ៉ៃទោះជាការឈឺសន្លាក់ដោយបញ្ហាទឹកសន្លាក់ឬក៏ឈឺសន្លាក់ដោយបញ្ហាណាក៏ដោយអស់លោកលោកស្រីយោតាមានបញ្ហាឈឺខ្នងឈឺចង្កេះអស់ជើងនឹងមានបលាចាក់នឹងបាតជើងពិបាកដើរស្ដាប់បាននៅក្នុងកម្មវិធីនេះហើយអស់លោកលោកស្រីយោតាបងប្អូននឹងស្វែងយល់អំពីបញ្ហាជំងឺដែលកើតឡើងនៅក្នុងរាងកាយទាំងអស់នោះតើជំងឺសន្លាក់នោះវាកើតឡើងពីអីហើយយើងមានវិធីសាស្ត្របែបណាដើម្បីជួយឲ្យជំងឺសន្លាក់នេះជាតាមរយៈតាមបែបធម្មជាតិឬក៏ថាតើអាហារបែបណាដែលយើងគួរទទួលទានដើម្បីឲ្យជំងឺសន្លាក់របស់យើងនេះបានប្រសើរឡើងចឹងនៅក្នុងកម្មវិធីនេះប្រសិនបើអស់លោកលោកស្រីយោតាបងប្អូនមានបញ្ហាសុខភាពមានបញ្ហាគ្រប់ជំងឺដែលកើតឡើងហ្នឹងគឺអាចសួរបានមិនមែនថាកើតឡើងឬក៏មានបញ្ហាតែជំងឺសន្លាក់ឬអស់លោកលោកស្រីយោតាសួរតែពីបញ្ហាសន្លាក់ទេព្រោះថាគ្រប់បញ្ហាដែលកើតឡើងទាំងអស់អាចចូលរួមសួរបានដោយសេរីចឹងណាហើយនៅក្នុងបណ្ដាញសង្គម Facebook ក៏អាច comment បានដែរដើម្បីដឹងអំពីបញ្ហាដែលអស់លោកលោកស្រីយោតាបងប្អូនមានចឹងណាដើម្បីឲ្យបានយល់ថាតើបញ្ហានោះវាកើតឡើងដោយសារអីហើយត្រូវធ្វើម៉េចដើម្បីឲ្យជាជំងឺសន្លាក់តាពិតប្រសិនបើយើងមើលឲ្យដល់ទៅគឺជាបញ្ហាដែលកើតឡើងដោយសារតែការរលាកសន្លាក់ការរលាកសន្លាក់ពោះធម្មតាអស់លោកសិស្សយោតាបងប្អូនត្រូវជ្រាបថាសន្លាក់របស់យើងនេះសន្លាក់ជើងក្តីសន្លាក់ដៃក្តីនេះគឺវាមានអមែនជាប់គ្នាទេណាសន្លាក់ទាំងអស់ហ្នឹងវាអត់ជាប់គ្នាទេវាខណ្ឌគ្នាដោយទឹកសន្លាក់វាខណ្ឌគ្នាដោយទឹកសន្លាក់អញ្ចឹងប្រសិនបើយើងមានបញ្ហានឹងឧទាហរណ៍ថាទឹកសន្លាក់របស់យើងមិនល្អក៏ធ្វើឲ្យយើងមានបញ្ហាសន្លាក់នឹងកើតឡើងក្បាលសន្លាក់របស់យើងលបួសក៏ធ្វើឲ្យយើងមានបញ្ហាសន្លាក់កើតឡើងអញ្ចឹងការមានបញ្ហាជំងឺសន្លាក់នេះវាចែកចេញជាកត្តា2ឬក៏បណ្ដាមកពីមូលហេតុសំខាន់2មូលហេតុសំខាន់ទី1គឺការប៉ះពាល់សន្លាក់ចឹងការប៉ះពាល់សន្លាក់នោះដូចជាយើងដួលយើងធ្លោះយើងក្រិចឬមួយក៏យើងប៉ះនឹងអីមួយវាធ្វើឲ្យខូចសន្លាក់ហ្នឹងអានោះវាឈឺតែនៅនឹងកន្លែងហ្នឹងទេហើយងាយជាងគេសន្លាក់ហ្នឹងគឺងាយមើលជាងគេពូកន្លែងណាដែលមានបញ្ហាកន្លែងនោះឈឺបញ្ហាសន្លាក់ទី2គឺវាបណ្ដាលមកពីទឹកសន្លាក់ឬក៏វាបណ្ដាលមកពីការកកនៅកំណកផ្សេងផ្សេងដែលធ្វើឲ្យក្បាលសន្លាក់ហ្នឹងរលាកការរលាកសន្លាក់ដោយកត្តាទី1ហ្នឹងយើងបាច់បកស្រាយទេអាហ្នឹងពូអាហ្នឹងកាលណាត្រូវវាឈឺ
ប៉ុន្តែដល់ឡាយការឈឺសន្លាក់ដោយកត្តាទី2គឺវាមានច្រើនទៀតវាអាចកើតឡើងដោយសារទឹកសន្លាក់ហ្នឹងរាវឬក៏ខាប់វាអាចកើតឡើងដោយសារអតិពលនៃជំងឺដតីនិងវាអាចកើតឡើងដោយសារតែបញ្ហាខ្លួនវាអញ្ចឹងនៅក្នុងនោះវាឧទាហរណ៍ថាឥឡូវវាកើតឡើងដោយសារទឹកសន្លាក់ព្រោះក្បាលសន្លាក់របស់យើងនេះវាខណ្ឌគ្នាដោយទឹកសន្លាក់ហ្នឹងតែប៉ិនក្បាលសន្លាក់ហ្នឹងវាជាប់គ្នាទេវាយើងមានឆ្អឹងខ្ចីមួយដែលនៅក្នុងនោះទឹកសន្លាក់ហ្នឹងគឺជាអ្នកដែលអាចធ្វើឲ្យសន្លាក់យើងបត់បែនបានតាមរយៈការទាញរបស់សរសៃពួរអញ្ចឹងជើងរបស់យើងក្តីដៃរបស់យើងក្តីមានសរសៃពួរហ្នឹងដើម្បីទាញអញ្ចឹងនៅពេលណាដែលជាពិសេសស្ត្រីនៅពេលណាដែលគាត់អស់រដូវគាត់ចាប់ដើមឈឺតាមសន្លាក់ហ្នឹងអញ្ចឹងពលំឡើងក៏គាត់ឈឺអញ្ចឹងពលំឡើងហ្នឹងគឺក្តាប់ដៃពិបាកដល់តែមួយរយៈត្រូវថ្ងៃត្រូវអីគាត់ពុតដៃពុតជើងអីកន្លោះដៃកន្លោះជើងទៅអាហ្នឹងវាចាប់ដើមធម្មតាឡើងវិញទៅចាហ្នឹងវាកើតឡើងដោយសារឥទ្ធិពលនៃទឹកសន្លាក់ហ្នឹងសន្លាក់មួយទៀតវាកើតឡើងដែរប៉ុន្តែវាអត់មានកើតឡើងដោយកញ្ហាគេទេគឺកើតឡើងដោយខ្លួនឯងខ្លួនឯងហ្នឹងគឺក្បាលសន្លាក់ហ្នឹងខ្សោយហ្មងអត់មានអាសារធាតុចិញ្ចឹមដែលទៅចិញ្ចឹមអាឆ្អឹងខ្ចីហ្នឹងបានល្អណាអញ្ចឹងអ្នកខ្លះគេថាអេគាត់កើតមានបញ្ហាជំងឺពុកឆ្អឹងណាប៉ុន្តែតាពិតបើសិនជាយើងនិយាយពីពុកឆ្អឹងវិញខុសហ៎ពុកឆ្អឹងហ្នឹងវាគឺជាជំងឺដែលកើតឡើងដោយសារណោអាឆ្អឹងនៅខាងក្នុងនោះវាខូចខាតវាមិនមែនកើតឡើងដោយសារការឈឺក្បាលសន្លាក់ទេណាវាកើតឡើងដោយសារតែឆ្អឹងរបស់យើងនេះអាភាពមមរបស់ឆ្អឹងហ្នឹងវាខ្សោយសាច់ឆ្អឹងហ្នឹងបាទសាច់ឆ្អឹងហ្នឹងវាខ្សោយអ្នកខ្លះគេថាអេវាអាចកើតឡើងដោយសារការស្ពតឆ្អឹងផ្សេងទៀតយ៉ាងអាបញ្ហាឆ្អឹងដែលយើងមើលឃើញហ្នឹងតាមពិតអាបញ្ហាស្ពតឆ្អឹងអាបញ្ហាខ្សោយឆ្អឹងហ្នឹងណាយើងមិនសូវជួបទេមិនសូវជាមានបញ្ហាហ្នឹងកើតឡើងទេហេតុអីបានខ្ញុំជម្រាបអស់លោកលោកស្រីយកតើបងប្អូនថាអត់សូវមានបញ្ហាហ្នឹងរហូតដល់ពេលនេះមិនទាន់មានទិន្នន័យណាមួយរបស់អង្គការសុខភាពពិភពលោកនិយាយអំពីកង្វះជាតិកាល់ស្យូមនៅក្នុងអាហារដែលចាំបាច់ត្រូវការបន្ថែមនេះណែឥឡូវថ្មីថ្មីនេះគឺក្រសួងសុខាភិបាលសហការគ្នាជាមួយនឹងអង្គការ UNICEF និងអង្គការសុខភាពពិភពលោកប្រកាសការទទួលទានអំបិលប្រចាំថ្ងៃមិនលើសពី1ស្លាបព្រាកាហ្វេអំបិលសូដ្យូមយ៉ាងណាហាមទទួលទានលើសពី1ស្លាបព្រាកាហ្វេអញ្ចឹងនៅក្នុងនោះអំបិលនឹងគេរួមទាំងទឹកត្រីរួមទាំងអំបិលដែលយើងដាក់ទៅផងរួមទាំងអំបិលមីនឹងផងដែរអញ្ចឹងឲ្យតែប្រៃគឺពពួកសូដ្យូមផ្លោរួមនោះគេមិនអនុញ្ញាតឲ្យយើងទទួលទានលើសពី1ស្លាបព្រាកាហ្វេទេអញ្ចឹងកាលណាយើងទទួលទានលើសពី1ស្លាបព្រាកាហ្វេវាធ្វើឲ្យមានបញ្ហាសរសៃឈាមវាធ្វើឲ្យមានបញ្ហាបេះដូងអាហ្នឹងដែលគេហាមមិនឲ្យទទួលទានមួយស្លាបព្រាកាហ្វេហើយជាក់ស្ដែងណានៅពេលដែលយើងមើលឃើញរឿងហ្នឹងយើងឃើញជាក់ស្ដែងណាបងប្អូនអស់លោកលោកស្រីយកតាមមួយចំនួនទទួលទានប្រៃមែនតើណាហើយមិនត្រឹមតែប្រៃទេដាក់ទឹកត្រីទៀតដាក់ទឹកស៊ីអ៊ីវទៅទៀតអញ្ចឹងគាត់ទទួលទានប្រៃតែណាគាត់ទទួលទានប្រៃគាត់មានបញ្ហាប្រឈមមុខនឹងបញ្ហាថ្លើមនិងបញ្ហាបេះដូងពោលដោយសារតែកម្រិតនៃពពួកសូដ្យូមក្លររស់នេះវាមានការកើនឡើងអាហ្នឹងគឺជាបញ្ហា
ចាដល់ឡាយដូចខ្ញុំលើកឡើងអញ្ចឹងឆ្អឹងនេះយើងមិនទាន់មានបញ្ហាហ្នឹងទេបាទន័យថាមិនទាន់មានការប្រកាសជាសាធារណៈរបស់អង្គការសុខភាពពិភពលោកឬក៏ស្ថាប័នណាទេប៉ុន្តែយើងមានបញ្ហាឆ្អឹងឥឡូវនេះយើងមានបញ្ហាឆ្អឹងដោយសារតែយើងនឹងសង្កត់ឬក៏ប្រើប្រាស់ឆ្អឹងនឹងខ្លាំងពេកតាមរយៈទម្ងន់រាងកាយកើនឡើងណាអាហ្នឹងបញ្ហានឹងកើតឡើងអញ្ចឹងអូមួយទៀតយើងអាចមានបញ្ហាឆ្អឹងណាដោយសារតែយើងនឹងអូប៉ុន្តែឥឡូវនេះវាមិនសូវជាមិនសូវជាលើកឡើងទៅលើបញ្ហានឹងច្រើនទេវាច្រើនតែកើតឡើងដោយសារតែបាទសូមអភ័យទោសអរលោកលោកស្រីយូតាយើងត្រឡប់មកជួបគ្នាវិញជាមួយនឹងកម្មវិធីសុខភាពអញ្ចឹងបញ្ហាសន្លាក់មួយចំនួនហ្នឹងវាអត់បានកើតឡើងដោយសារតែសន្លាក់ខ្លួនឯងទេអត់បានកើតឡើងដោយសារឆ្អឹងខ្លួនឯងទេប៉ុន្តែវាកើតឡើងដោយសារតែឥទ្ធិពលដតីនៅក្នុងនោះវាអាចកើតឡើងដោយសារតែឥទ្ធិពលនៃពពួកសារធាតុអេរិកដែលវាធ្វើឲ្យមានបញ្ហាហ្នឹងណាវាកើតឡើងដោយសារតែយើងសង្កត់ទម្ងន់លើខ្លួននឹងខ្លាំងពេកឬក៏ការប៉ះទង្គិចតែដែលឡាយសម្រាប់កម្ពុជានឹងមានបញ្ហាពីរធំការប៉ះទង្គិចឆ្អឹងនឹងគឺធំហ្មងព្រោះដោយសារយើងធ្លាប់ឆ្លងសាវតានៃការធ្វើកិច្ចការងារធ្ងន់ពីក្មេងមកចាំពីក្មេងមកយើងធ្វើកិច្ចការងារធ្ងន់ព្រោះចាស់ចាស់សម័យនេះគឺជាក្មេងសម័យខ្មែរក្រហមខ្មែរសម័យខ្មែរកម្ពុជាប្រជាធិបតេយ្យអញ្ចឹងសាវតាតាំងពីនោះមកចេញពីនោះមក79ឆ្នាំ8ជាងមកសុទ្ធតែឆ្លងកាត់អញ្ចឹងនៅពេលណាដែលគាត់ឆ្លងកាត់សម័យនោះគាត់ធ្វើកិច្ចការងារលើសកម្លាំងហើយក៏អត់បានថែទាំខ្លួនឯងល្អដែរវាមិនមែនលើសកម្លាំងនឹងហើយយើងមានអាហារហូបគ្រប់គ្រាន់ទេអាបញ្ហាដែលបាក់ខ្លាំងបំផុតហ្នឹងគឺលើសកម្លាំងហើយអត់មានអាហារគ្រប់គ្រាន់ទៅទៀតអញ្ចឹងដល់ពេលណាដែលគាត់មានបញ្ហាហ្នឹងគាត់តែងតែមានគាត់តែងតែធ្វើនេះហ្នឹងវាមានបញ្ហាអាសាឡាក់ហ្នឹងមានបញ្ហាអញ្ចឹងដល់ពេលណាដែលអាយុច្រើនឡើងគាត់ចាប់ដើមឃើញថាឈឺខ្នងអាឆ្អឹងខ្នងដែលមានបញ្ហាខ្លាំងគេគឺថាឆ្អឹងខ្នងព្រោះឆ្អឹងខ្នងរបស់យើងហ្នឹងអស់លោកលោកសីយោតាអត់ជាប់គ្នាទេហើយវាអត់មានសន្លាក់ដូចឆ្អឹងម្រាមដៃឬឆ្អឹងជើងទេវាដូចមានអញ្ចឹងទេព្រោះហេតុអីបានវាអត់មានសន្លាក់អញ្ចឹងទេអស់លោកលោកសីយោតានៅពេលណាដែលសន្លាក់អញ្ចឹងកើតឡើងវាធ្វើចលនាតែទៅមុខទេអត់អាចធ្វើចលនាមកក្រោយបានទេប៉ុន្តែដែលឡែកឆ្អឹងខ្នងយើងនេះអត់មានក្បាលសន្លាក់បុកគ្នាអញ្ចឹងទេវាខណ្ឌគ្នាដោយថាសឆ្អឹងខ្នងថាសឆ្អឹងណាអញ្ចឹងឆ្អឹងហ្នឹងវាវិលនៅលើថាសហ្នឹងដែរវាធ្វើឲ្យយើងបត់ទៅឆ្វេងបានបត់ទៅស្ដាំបានងាកទៅឆ្វេងបានងាកទៅស្ដាំបានយើងអាចពត់ខ្លួនកោងទៅខាងក្រោយបានដូចហ្នឹងដូចថាឆ្អឹងខ្នងយើងហ្នឹងអត់មានសន្លាក់ជាប់នេះទេវាខណ្ឌគ្នាដោយថាសឆ្អឹងខ្នងហ្នឹងហើយនៅក្នុងលើថាសឆ្អឹងខ្នងហ្នឹងវាមានទឹកសន្លាក់អញ្ចឹងវារត់នៅតាមរយៈសរសៃពួរពីរខ្សែដែលរອບតុបឆ្អឹងខ្នងហ្នឹងហើយនៅឆ្អឹងជំនីណាទៅតុបអញ្ចឹង
ញ្ចឹងធ្វើឲ្យឆ្អឹងខ្នងយើងនេះនៅពេលណាដែលយើងព្យាយាមលើកធ្ងន់ខ្លាំងពេកយើងសង្កត់ទៅលើឆ្អឹងខ្នងនឹងខ្លាំងពេកអាថាឆ្អឹងយើងនឹងវាសឹកឬមួយក៏វារបួសចាណាវាសឹកឬក៏របួសយើងឈឺហើយឆ្អឹងខ្នងណាហើយឈឺឆ្អឹងខ្នងនោះវាមានភាពច្រើនបំផុតដែលខ្ញុំមើលឃើញវាមិនឈឺអាកន្លែងទ្រូងនឹងទេណាវាឈឺឆ្អឹងខ្នងឆ្អឹងកឬក៏វាឈឺឆ្អឹងខ្នងឆ្អឹងកតាគៀនោះពោះនោះវាគឺជាកន្លែងដែលសកាត់លើហើយកន្លែងដែលយើងប្រើប្រាស់ជាងគេដែលឡៃឆ្អឹងកងដែលឆ្អឹងខ្នងដែលនៅជាប់ទ្រូងនេះវាមានសន្ទះទ្រូងឬឆ្អឹងទ្រូងការពារវាមិនស្អីជាមានបញ្ហាទេអញ្ចឹងអ្វីដែលយើងកំពុងកើតនេះវាមានបញ្ហាជំងឺធំធំ3ទី1គឺទឹកសាឡារាវសម្រាប់ស្ត្រីទី2គឺការលបួសសាឡានិងទី3វាកើតឡើងដោយសារតែអតិពលនៃការកើតមាននៅបញ្ហាអូរិកឬក៏ការលើសនៅបរិមាណព្យូរីនយើងបញ្ហាទឹកសាឡារាវវាបណ្ដាលមកពីអរម៉ូននៅពេលណាដែលអាយុច្រើនទៅអត់មានរដូវទៅអសាឡាយើងចាប់ដើមហើយខុសគ្នាចេះទៀតឥឡូវនេះវាមានបញ្ហាអញ្ចឹងនៅក្នុងរាងកាយយើងដែលនាំឲ្យយើងឈឺណាអស់លោកលោកស្រីយល់ទេទី1នៅពេលណាដែលក្មេងអញ្ចឹងណាស្គមឯងអត់ស្អាតធាត់ទេប៉ុន្តែនៅពេលណាដែលចាប់ដើមពីអាយុ40ឆ្នាំទៅគីឡូចាប់ដើមឡើងហ่ะអញ្ចឹងនៅពេលណាដែលខួរអូឆ្អឹងខ្នងរបស់យើងឬសន្លាក់របស់យើងហ្នឹងវាឈានដល់ចាស់ការចិត្តអស់មករដូវហ្នឹងគឺគីឡូចាប់ដើមឡើងអញ្ចឹងនៅពេលដែលគីឡូឡើងហើយណាអានឹងវាសកាត់លើកាន់តែធ្ងន់ទឹកសន្លាក់អត់ផលិតគីឡូកើនឡើងហើយអត់ចូលចិត្តទទួលទានទឹកច្រើនទៀតអញ្ចឹងធ្វើឲ្យសាឡាក់នឹងវាចាប់ដើមរលាកក្បាលសាឡាក់នឹងវាចាប់ដើមរលាកហើយលើនោះទៀតកត្តាទី4គឺទទួលទានជែកណាំវ៉ាណែអញ្ចឹងនៅពេលណាដែលយើងមើលឃើញអ្វីដែលនាំមកឈឺសាឡាក់បច្ចុប្បន្ននោះគឺអញ្ចឹងទី1ទឹកសាឡាក់អត់ផលិតទី2ទម្ងន់រាងកាយកើនឡើងទី3មិនទទួលទានទឹកនឹងទី4ទទួលទានជ័យណាំវ៉ាឬក៏ទឹកដងជ័យដែលមានសារធាតុពូតាស្យូមខ្ពស់ហើយធ្វើឲ្យសរសៃនឹងរឹងអញ្ចឹងកាលណាសរសៃរឹងវាចាប់ក្បាលសាឡាក់ហ្នឹងបុកគ្នាកាន់តែខ្លាំងខ្ញុំដើម្បីដោះស្រាយបញ្ហាបឋមនេះទី1ត្រូវទទួលទានទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃតាមម្ដងមួយម៉ាត់ដល់ម៉ាត់ឲ្យយឺតយឺតទី2កុំទទួលទានជ័យណាំវ៉ាណាកុំទទួលទានជ័យណាំវ៉ានឹងទី3កុំឲ្យទម្ងន់ខ្លួនកើនឡើងអាយុច្រើនហើយទម្ងន់ខ្លួនត្រូវថយអត់ត្រូវកើនទេអញ្ចឹងប្រសិនបើទម្ងន់ខ្លួនចាប់ដើមកើនឡើងទទួលទានទឹកអត់គ្រប់ហើយទទួលទានសារធាតុប៉ូតាស្យូមឲ្យឡើងឲ្យរឹងទៅសាយទៀតសាឡាក់នឹងឈឺហើយកត្តាទី2ការឈឺសាឡាក់ដោយរបួសសាឡាក់ការឈឺសាឡាក់ដោយរបួសសាឡាក់យើងដាច់ខាតត្រូវតែបន្ថយការអង្គុយយើងដាច់ខាតត្រូវតែបន្ថយការគេងនៅលើពូកឬក៏មិនគេងនៅលើពូកព្រោះហេតុអីព្រោះនៅពេលណាដែលក្បាលសាឡាក់យើងហ្នឹងគឺឬក៏ឆ្អឹងរបស់យើងហ្នឹងវាចាប់ដើមទម្រាបបុកគ្នាហើយកុំឲ្យឡើងគីឡូអស់ហើយកុំឲ្យទៅចំកោកខ្លួនរហូតព្រោះធម្មតាយើងដឹងហើយនៅពេលណាដែលអង្គុយក្តីដើរក្តីយើងមិនដែលមានចំហអែនខ្នងទៅក្រោយទេខ្នងរបស់យើងហ្នឹងខប់មកមុខរហូតអញ្ចឹងនៅពេលណាដែលយើងខំមកមុខហ្នឹងអាឆ្អឹងរបស់យើងវាប៉ះគ្នារហូតដែរ
ដល់ពេលដែលយប់ឡើងយើងគេងទៀតខំបំមុខទៀតដោយសារតែយើងគេងលើពុកទុនអញ្ចឹងវានៅកដកគ្រៀងកាយរហូតអញ្ចឹងដល់ពេលណាដែលអាយុកាន់តែច្រើនទៅខ្នងនឹងចាប់ដើមកោងហ่ะអញ្ចឹងហ่ะអញ្ចឹងខ្នងចាប់ដើមកោងហ่ะមិនខ្នងអែនទេណាខ្នងកោងមកមុខអញ្ចឹងប្រសិនបើយើងមិនចង់ឲ្យមានបញ្ហានឹងកើតឡើងទេទី1គឺព្យាយាមនៅការគេងនៅលើកន្លែងឲ្យត្រង់ណាទី2បញ្ឈប់ការហាត់ប្រាណដោយរត់ប៉ុន្តែអាចហាត់ប្រាណដោយការលើកបាល់លើកហ្វិចបានលើករាងកាយបានឬហែលទឹកបានណែអាហ្នឹងត្រូវយល់ខ្លួននឹងទៀតហើយនៅរាល់ពេលអង្គុយហ្នឹងត្រូវធ្វើឲ្យត្រង់ខ្លួនកុំទទួលទាននៅសារធាតុប៉ូតាស្យូមដែលនាំមកឈឺអាហ្នឹងគឺបញ្ហាឈឺសន្លាក់ដែលកើតឡើងដោយសារតែការរបួសក្បាលសន្លាក់បណ្ដាលមកពីការសង្កត់ធ្ងន់ឬក៏ការប៉ះទង្គិចដោយសង្កត់ទម្ងន់លើរាងកាយបញ្ហាសន្លាក់ទី3ដែលយើងឧស្សាហ៍ជួបប្រទះជាងគេដែរនោះគឺការឈឺសន្លាក់ដោយការមានក្រប់គ្រីស្តាល់សសហ្នឹងកកនៅលើក្បាលសន្លាក់គេហៅថាការកើតជំងឺទឹកនោមប្រៃការឈឺសន្លាក់មួយនេះខុសគេការឈឺសន្លាក់នេះគឺធ្វើឲ្យហើមណាហើមប្រអប់ជើងនោះឡើងពោមកអឈឺតាមសន្លាក់កែងជើងឈឺតាមសន្លាក់ជង្គង់ណាហើយចង្កេះហ្នឹងចុកចង្កេះទឹកដូរមកចាប់ផ្ដើមមានពពុះហើយមានកតិកកំណសសសសមកជាមួយហើយវាអាចធ្វើឲ្យយើងនេះក្ហមក្បាលជង្គង់នឹងឬក៏ក្ហមហ្លើងពោហើមជាពិសេសគឺប្រអប់ជើងនឹងមកហើយធ្វើឲ្យជើងរបស់យើងនេះយើងអាចកើតជំងឺឆ្អឹងដោះបឡាយើងអាចកើតជំងឺពោកឆ្អឹងយើងអាចកើតជំងឺសឹកឆ្អឹងណាគឺដោយសារតែឥទ្ធិពលនៃការកើនឡើងនៃពពុះព្យូរីនឬក៏ពពុះអាស៊ីតអ៊ូរិកនេះឯងការកើនឡើងនៃពពុះព្យូរីនរាងកាយយើងមិនបានផលិតព្យូរីនទេអញ្ចឹងយើងទទួលយកព្យូរីនពីខាងក្រៅប៉ិតណាស់ពីមុនមកយើងមិនសូវជាអ្នកមានសម្បោសាច់ទទួលទានទេតែបច្ចុប្បន្ននេះយើងទទួលទានសាច់ច្រើនអញ្ចឹងដល់ពេលណាដែលយើងទទួលទានសាច់ច្រើនណាកម្រិតនៃពពុះព្យូរីនក៏មានការកើនឡើងដែរហើយការទទួលទានបន្លែឆ្អិនណាការទទួលទានស្រានិងប៊ីយ៉ាការទទួលទានគ្រឿងសមុទ្រសុទ្ធតែជាកត្តាដែលធ្វើឲ្យមានការកើនឡើងនៅពពុះបរិមាណព្យូរីនហ្នឹងអញ្ចឹងនៅពេលណាដែលព្យូរីនវាមានការកើនឡើងណាវាបង្កើតទៅជាក្រប់គ្រីស្តាល់តូចក៏ទៅតាមក្បាលសន្លាក់អាហ្នឹងដែលធ្វើឲ្យក្បាលសន្លាក់របស់យើងក៏កាត់គ្នាឲ្យឈឺហើយហើមហើយកំតិចកំដរសដែលកើតឡើងដោយសារព្យូរីននេះវាមិនត្រឹមតែកកនៅតាមក្បាលសន្លាក់ទេវាកកនៅតាមឆ្អឹងវែងរបស់យើងទៀតផងវាកកនៅលើសរីរាង្គឆ្អឹងវាកកនៅលើតួឆ្អឹងទាំងមូលមិនមែនតែក្បាលឆ្អឹងទេអញ្ចឹងដល់ពេលណាដែលវាកកនៅលើតួឆ្អឹងហ្នឹងសាច់យើងវាមិននៅលើតួឆ្អឹងហ្នឹងអញ្ចឹងដល់ពេលដែលសាច់យើងវានៅលើតួឆ្អឹងហ្នឹងគេហៅថាតសៃឬក៏សាច់ដុំជាប់ឆ្អឹងហ្នឹងវាចាប់ផ្ដើមលបុះហើយនៅពេលណាដែលមានអាក្របគ្រីស្តាល់ស្រួយហ្នឹងដោយបលានៅលើអញ្ចឹងអាសាច់ដុំដែលក្របនៅលើហ្នឹងវាចាប់ផ្ដើមលបុះហើយ
កាលណាចាប់ដល់លបោះវាហើមអានោះគឺជាអត្តពលនៃការហើមរាងកាយនៅពេលណាដែលយើងមានការកើននៅពពោះបរិមាណព្យូរីននេះឯងចឹងប្រសិនបើយើងមិនចង់ឲ្យពពោះបរិមាណព្យូរីននឹងកើតឡើងទេយើងដាច់ខាតត្រូវតែគ្រប់គ្រងអាហារដែលយើងទទួលទានកុំទទួលទានពពោះសាច់ក្រហមនឹងច្រើនឬសាច់ច្រើនកុំទទួលទានបន្លែបៃតងដែលឆ្អិននឹងច្រើនកុំទទួលទានគ្រឿងសមុទ្រប៉ុន្តែដល់ពេលដំណាក់កាលហ្នឹងហើយគាត់ថាគាត់ហូបច្រើននេះតិចប៉ុន្តែតិចរបស់គាត់នោះក៏គង់ច្រើនជាងអ្វីដែលខ្ញុំទទួលទានដែរពួកតិចមិនគាត់នឹងអាចច្រើនជាងខ្ញុំទទួលទានពួកខ្ញុំទទួលទានសាច់នឹងតិចមែនទេអញ្ចឹងតិចរបស់គាត់នឹងជួនកាលវាច្រើនជាងអ្វីដែលខ្ញុំទទួលទានរាល់ថ្ងៃទៅទៀតអញ្ចឹងនៅពេលណាដែលគាត់បថយហើយលំបាកណាស់ដោយសារតែគាត់មិនអាចផ្លាស់ប្ដូរអាហារដែលគាត់ទទួលទានធម្មតាអ្នកទទួលទានសាច់ឃើញស្រាច់សហស្រក់ទឹកមាត់ហើយយ៉ាងឡៃហ្នឹងទោះបីជាគាត់ថាគាត់បថយប៉ុណ្ណាក៏ដោយក៏នៅតែមានអធិពលលើរាងកាយគាត់ដដែលពោលធម្មតាអស់លោកលោកស្រីយោតាត្រូវជ្រាបថាបើសិនយើងមានបញ្ហាទឹកពេញកែវហើយទោះបីយើងបតក់មកតំណក់នៅលើកែវទឹកហ្នឹងក៏គង់ហៀរដែរដូចគ្នាអញ្ចឹងអាហ្នឹងដែរមុននឹងយើងកើតហ្នឹងយើងគួរតែប្រយ័ត្នប្រយែងការកើតហ្នឹងឲ្យបានពោលតែកើតហើយវាមិនមែនបញ្ចុះមកវិញលឿនទេណាវាមិនមែនចុះមកវិញលឿនណាធ្វើឲ្យត្បិតតែយើងដូចខ្ញុំលើកឡើងអញ្ចឹងធ្វើឲ្យត្បិតតែយើងតមការញ៉ាំសាច់ប៉ុន្តែការញ៉ាំសាច់របស់យើងគង់ច្រើនជាងខ្ញុំញ៉ាំមិនអញ្ចឹងអូគេខ្ញុំតមហើយគ្រូឥឡូវអត់សូវហូបបន្លែទេក៏គង់ច្រើនជាងបន្លែដែលបន្លែឆ្អិនហ្នឹងណាក៏គង់ច្រើនជាងបន្លែដែលយើងញ៉ាំរាល់ថ្ងៃដែរពួកយើងទទួលទានបន្លែឆៅរហូតមកហើយគាត់បន្លែឆៅវាមិនសូវឆ្ងាញ់ទេបន្លែឆ្អិនវាឆ្ងាញ់ហើយលើនោះទៀតអាគ្រឿងក្នុងសត្វអាគ្រឿងសមុទ្រហ្នឹងអ្នកដែលមានបញ្ហាហ្នឹងឃើញគ្រឿងសមុទ្រឡើងស្រាប់ទៅមាត់មកអាហ្នឹងគេហៅថាច្បាប់ទំនាញច្បាប់ទំនាញហ្នឹងយើងនិយាយអំពី Peter Gear ម្ដងអាហ្នឹងគាត់និយាយពីច្បាប់ហ្នឹងគាត់ថាប្រសិនបើមានរឿងអីមួយមកថាឥឡូវយើងមានបញ្ហាលើសាច់រាងកាយយើងវាទាញទៅឲ្យយើងញ៉ាំសាច់ថែមហ្នឹងអាហ្នឹងច្បាប់ទំនាញវាអញ្ចឹងណាបាទហើយថាអេខ្ញុំចង់តមហើយអញ្ចឹងមកខ្ញុំប្រាប់ថាទោះបីជាតមបែបណាក៏ដោយក៏គង់ច្រើនជាងសាច់ដែលខ្ញុំទទួលទានរាល់ថ្ងៃដែរញ៉ាំរាល់ថ្ងៃដែរអញ្ចឹងបញ្ហាជំងឺសន្លាក់ធំ3នេះគឺជាជំងឺសន្លាក់ដែលកើតឡើងនៅលើរាងកាយរបស់យើងរាល់ថ្ងៃហើយនៅក្នុងចំណោមមនុស្សអេសន្លាក់ហ្នឹងបើ100សង់ទៅ100បច្ចុប្បន្ននេះច្រើនណាស់គ្រូបច្ចុប្បន្ននេះ100សង់ទៅ100ព្រោះទី1ទឹកសន្លាក់រាវយាយទឹកសន្លាក់រាវបាទឈឺជាកេះឈឺខ្នងណាហើយនិយាយលោកអ៊ុថងចាស់អញ្ចឹងហ៎ចាស់ចាស់គេអត់ឈឺនោះមកវិញចុះមិនចាស់ចុះមែនទេដោយសារការប្រព្រឹត្តខុសនៅពេលដែលអស់រដូវហើយបាយឆ្ងាញ់ឡើងគីឡូហើយអត់ហូបទឹកទេហើយចាប់ផ្ដើមហូបយាយអាវ៉ាកាណាខ្លាំងពួកគេថាល្អពួកកាណាហូបបាយច្រើនទៅវាមិនពិបាកបត់ជើងដល់ពិបាកបត់ជើងមានណាត្រូវជាយអាវ៉ាឲ្យមកជួយដល់ជាយអាវ៉ាឲ្យជួយចាប់ផ្ដើមទៀតអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹង1
ទី2ការឈឺសន្លាក់ដោយសារតែរបួសក្បាលសន្លាក់ហ្នឹងវាអាចតាក់ទងការធ្វើការងារធ្ងន់សាវតានៃការធ្វើការងារធ្ងន់ណាបាទធ្លាក់ពីលើទីខ្ពស់ណាហើយនឹងការទទួលទានដំណេកហើយនឹងទី3ការឈឺសន្លាក់ដោយសារឥទ្ធិពលរបស់អាស៊ីតអ៊ុរិកហើយក្រៅពីនោះគេមិនចាត់ទុកថាការឈឺសន្លាក់ហ្នឹងជាអំបោធ្ងន់ធ្ងរទេប៉ុន្តែនេះអំបោធ្ងន់ធ្ងរជាងគេការឈឺសន្លាក់ដោយឥទ្ធិពលអាស៊ីតអ៊ុរិកនេះវាធ្ងន់ណាស់ព្រោះវាអាចធ្វើឲ្យយើងធ្វើឲ្យជើងយើងនេះណាខូចបានវាអាចធ្វើឲ្យតម្រងនោមរបស់យើងខូចបានហើយក្រៅមនុស្សវាធ្វើឲ្យថ្លើមរបស់យើងមានបញ្ហាបានអាហ្នឹងអាចសម្លាប់មនុស្សបានតែដល់ឡែកចូលសម្លាប់ដល់សម្លាប់ដល់ទៅទៀតសម្លាប់មនុស្សមិនបានថាបានក៏នៅវាយូរអូនិយាយខ្លះកោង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 ដល់ជាង90ឯណោះគាត់ស្លាប់កោងកោងចង់ដល់ដីពូដសាយមិនគាត់កោងចង់ដល់ដីហ៎ជិះណាវ៉ាធ្វើបាបជិះណាវ៉ាធ្វើបាបពូគាត់ជុំកោគាត់ភាសាអីមិនបានទេបានអាហ្នឹងមួយទៅអាហ្នឹងវាធ្វើបាបអញ្ចឹងទី2អត់ហូបទឹកទេអាងខ្លួនឯងចាស់អត់ហូបទឹកទេអើយទឹកគេផឹកតែក្មេងៗទេអាចាស់ឆ្នាំនេះគ្មានត្រូវការទឹកទេអត់ត្រូវការទឹកតែយាយទេប៉ុន្តែរាងកាយយាយត្រូវការទឹកអញ្ចឹងបើកាលណាអត់ហូបទឹកឈឺសន្លាក់កាន់តែខ្លាំងចានោះគឺជាបបផែននៃការកើតឡើងបញ្ហាសន្លាក់ដោយការប្រព្រឹត្តរបស់យើងដែលជាម្ចាស់រាងកាយអញ្ចឹងពីថ្ងៃនេះទៅយល់ដឹងអំពីការបញ្ហាសន្លាក់និងវិធីនៃការការពារឬការថែទាំនៅពេលដែលមានបញ្ហាខ្ញុំនិយាយនេះទាំងការថែទាំមិនទាន់មានបញ្ហានិងការថែទាំក្រោយពីមានបញ្ហាហើយហើយមិនបាច់ទេខ្ញុំជម្រាបថានៅពេលដែលឈឺសន្លាក់ហើយទទួលទានថ្នាំបំបាត់ការឈឺចុកចាប់ទេមូលហេតុដែលនាំឲ្យឈឺខ្ញុំប្រាប់ហើយអញ្ចឹងដំណោះស្រាយមួយមិនខ្ញុំប្រាប់ហើយហើយប្រសិនបើមានបញ្ហាសន្លាក់ដូចខ្ញុំនិយាយដោះស្រាយតាមអ្វីដែលខ្ញុំបានប្រាប់នឹងទៅធូរហើយខ្ញុំដូចអត់មានបាននិយាយរឿងថ្នាំទេមិញបាទអត់មាននិយាយពីរឿងទៅខ្ញុំនិយាយអំពីថាបញ្ហានេះវាកើតឡើងនៅម៉េចហើយទៅដោះបែបណាតែកាលណាវាកើតវាមានហេតុវាអីអញ្ចឹងកាលណាយើងបំបត្តិហេតុទៅវាលែងកើតហើយរឿងហ្នឹងតែបើអត់ព្រមបាត់ទេមានអីអូខ្ជិលរហូតឡើងគីឡូឡើងច្នះនេះហើយគ្មានអាណាយកទៅធ្វើម៉ាស់មកទៀតទេគេមិនចូលទៅដឹងទៀតទេគេមិនចូលទៅដឹងទេតែរាងកាយហ្នឹងកាលណាឡើងគីឡូឈឺសន្លាក់អញ្ចឹងទៅដាក់វិធានីពិបាកដែរយើងទៅធ្វើម៉េចអញ្ចឹងដល់ថែទាំកន្លែងហ្នឹងឲ្យបានល្អបន្តិចដល់ហើយយើងអាចចាប់ដើមជាមួយនឹងសំណួរបានបាទហើយអរលោកលោកស្រីលោកយាយលោកតាបងប្អូនដែលកំពុងស្ដាប់ជាមួយវិទ្យុផាសុខភាពក្តីជាមួយនឹងបណ្ដាញសង្គម Facebook ក្តីអាចឆាតសួរបានឬអាចខលសួរបានតាមរយៈលេខ016 8322 8233099 8322 8233និង060 8222 8233តើលើយើងអាចចាប់ដើមបានជាមួយនឹងសំណួរបាទបងស្រីអាយុ46ឆ្នាំគាត់នៅខាងឃុំបលេងស្រុកបរមូខេត្តកំពង់ឆ្នាំងគ្រូបាទកន្លងមកគាត់មានអាការៈឧស្សាហ៍ឈឺឆ្កេះអញ្ចឹងដែរហើយជើងគាត់ឧស្សាហ៍ដើរទៅឈឺតាមស្លាប់ប្អប់ជើងឯងម្ដងម្កាលអញ្ចឹងបាទ
ហើយជាពិសេសថ្នាំងដៃគាត់ជួងកាកៀងជាប់នៅនឹងហើយនៅពេលដែលឈឺម្ដងនោះគាត់តែងតែប្រើថ្នាំគ្រូបាទហើយគាត់មិនដឹងអាក្រក់អីទេប៉ុន្តែគាត់ទៅប្រើថ្នាំគេឲ្យថ្នាំមកផឹកទៅក៏អន់ទៅបាទហើយមានថ្ងៃមួយនោះគាត់ទទួលទានអាសមតពាំងក្រោយពីទទួលទានមកហើយនឹងចាប់បានធ្វើឲ្យការបត់ជើងតូចរបស់គាត់ដូចជាពិបាកបត់ជើងនោះបន្តិចហើយគាត់ធ្វើយ៉ាងម៉េចក៏នៅតែរបៀបហ្នឹងប៉ុន្តែអាការៈបន្ទាប់មកនោះធ្វើឲ្យជើងនឹងឡើងរងហើមចាប់តាំងពីឆ្កេះចុះទៅមួយថ្ងៃទៅមួយថ្ងៃហ្នឹងឡើងដើរលើចង្កូតតាអាចជាជំងឺអីដែរលោកគ្រូខ្ញុំជម្រាបអស់លោកលោកស្រីយល់តាថាតាពាំងហ្នឹងមិនមែនតាពាំងកាចទេណាបាទតែអេហូបតាពាំងបានទេអាហ្នឹងតាមពិតតាពាំងនៅពេលណាដែលយើងទទួលទានវាមានសារធាតុចិញ្ចឹមច្រើនណាអញ្ចឹងវារុញចេញនឹងការសំណល់ទាំងអស់បាទយើងជាម្ចាស់រាងកាយជួយវាមិនក្នុងការរុញចេញទៅទួលទានទឹកឲ្យបានច្រើនទៅព្រោះមកកាលណានោមមកចឹងហើយវាធូរព្រោះនៅពេលណាដែលវាចាប់ដើមធូរយើងមានបញ្ហាពឹបគឺវាបាត់ទឹកនោមហើយមានឲ្យនោមស្រួលទេអញ្ចឹងកាលណាយើងនោមវាអត់ចេញហើមហ៎រាងកាយយើងចាប់ដើមហើមហ៎អញ្ចឹងនៅពេលណាដែលយើងនោមវាចេញមកវិញរាងកាយនឹងលែងអីហើយអញ្ចឹងអ្វីដែលសំខាន់បំផុតទី1គឺទទួលទានទឹកឲ្យបានល្អទី2បើទទួលបបបាននោមពេកទៅរត់ដើមទៅអាលកអាស័យមកដៃមកដាំទៀតទៅខ្ញុំប្រាប់តែវិធីសាស្ត្រសម្រាប់ឲ្យបញ្ចេញលាមកនិងបញ្ចេញទឹកនោមទេព្រោះអាហ្នឹងគឺជាដើមហេតុដែលនាំឲ្យមានបញ្ហាដទៃទៀតអញ្ចឹងប្រសិនបើយើងអត់កៀងលាមកលុយឈាមក៏អត់មកដល់អាបេះដូងក៏មិនមកដល់អាពេលដេកមិនលក់គិតច្រើនក៏អត់មានណាអូប្រសិនបើយើងនោមមិនចេញណាយើងហើមយើងមានបញ្ហាឈឺហើយលំបាកហើយអាចធ្វើឲ្យប្លង់នោមរបស់យើងបែកអញ្ចឹងយើងរុញទឹកដូងចេញមកកាលណាមកវាមកទៅកាកសំណល់ទាំងអស់នោះអញ្ចឹងធូរហើយបញ្ហាសន្លាក់ដែលគាត់កើតឡើងនេះមិនមែនកើតឡើងដោយសារតែទឹកសន្លាក់រាវទេប៉ុន្តែវាកើតឡើងដោយសារការកើននៅបរិមាណអាស៊ីតអ៊ុរិកឬក៏ការកើននៅពពុះព្យូរីនអឡូឡូស្រីលោកយាយលោកតាត្រូវជ្រាបថាប្រសិនបើយើងឈឺសន្លាក់ដោយទឹកសន្លាក់រាវឬខាប់វាអត់ឈឺទេនៅពេលណាដែលយើងទទួលទានអាហារនោះណែវាឈឺនៅពេលណាដែលយើងដើរច្រើនវាឈឺនៅពេលណាដែលយើងទទួលទានទឹកមិនគ្រប់អានោះវាឈឺប៉ុន្តែប្រសិនបើយើងទទួលទានអាហារហើយវាឈឺនោះមិនមែនជាការឈឺសន្លាក់ដោយការរបួសក្បាលសន្លាក់ឬក៏ការឈឺសន្លាក់ដោយទឹកសន្លាក់នឹងរាវឬខាប់ទេប៉ុន្តែគឺជាការឈឺសន្លាក់ដែលកើតឡើងដោយសារការកើននៅបរិមាណព្យូរីនព្រោះអាបរិមាណព្យូរីនអាព្យូរីននឹងគឺរាងកាយអត់ផលិតទេវាយកពីអាហារដែលយើងទទួលទានមកអញ្ចឹងបើយើងទទួលទានអាហារទៅវាហើមវាឈឺនឹងហើយគឺជាបញ្ហាដែលកើតឡើងដោយសារឥទ្ធិពលរបស់អាស៊ីតអ៊ុរិកអញ្ចឹងយើងនៅពេលណាដែលយើងមានបញ្ហាសន្លាក់ឡើងយើងមើលកន្លែងហ្នឹងបើយើងញ៉ាំអាហារឲ្យខុសទៅឈឺអូអាហ្នឹងហើយឥទ្ធិពលរបស់អ៊ុរិកហើយទោះជាគេជួសឈាមមិនឃើញអ៊ុរិកក៏ដោយជួងកាជួសឈាមវាអត់ឃើញបាទអត់ឃើញពួកថ្ងៃហ្នឹងយើងខំសម្អាតខ្លួនបាទអត់ឃើញណាញ៉ាំអីដើរឡើងជិះជាជើងកប៉ាហើយបាទជួសឈាមជួងកាឈាមយើងជួសទៅវាអត់ឃើញវាច្រឡំឈាមគេដាក់ផ្អប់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 វាទៅស្រាប់តែចុះអាលុំ
តអសរនេះអសរ A ឯងតមើលមានអសរ E ទេដាក់ A ពុបទៅឈ្មោះឬណោះឆ្កយអញ្ចឹងជួងកាវាច្រឡំអញ្ចឹងដែរណាអញ្ចឹងយើងគ្រាន់តែពិនិត្យរាងកាយយើងទៅប្រសិនបើយើងធ្វើអីទៅឈឺយើងដើរច្រើនទៅឈឺអាហ្នឹងអតិពលនៃការរបួសសន្លាក់ហើយឬក៏ដោយសារទឹកសន្លាក់ហើយតែប្រសិនបើយើងអត់នេះអីធ្វើអីអត់ឈឺទេប៉ុន្តែអាហារដាក់ទៅឈឺនោះគឺជាបញ្ហានៃការកើនភ្យូរីនហើយចាំបើកើនភ្យូរីនយើងមានវិធីសាស្ត្រផ្សេងគ្នាប្រសិនបើយើងមានបញ្ហាកើនភ្យូរីនយើងត្រូវដឹងថាភ្យូរីននោះវាមកពីណាចាំភ្យូរីននោះវាមកពីអាហារភ្យូរីននោះវាមកពីសាច់ភ្យូរីននោះក៏ជួនកាលវាបណ្ដាលមកពីទឹកដែរនឹងការទទួលទានថ្នាំដែរជួនកាលយើងទទួលទានថ្នាំព្យាបាលជំងឺអីផ្សេងទៅស្រាប់តែថ្នាំនោះវាធ្វើឲ្យមានការកើនឡើងភ្យូរីនដែរចាំអាហ្នឹងក៏ជាបញ្ហាមួយដែលធ្វើឲ្យយើងមានបញ្ហាហ្នឹងដែរចឹងណាអញ្ចឹងមើលចឹងទៅហើយអនុវត្តតាមអ្វីដែលខ្ញុំបានជម្រាបទៅធូរហើយហើយប្រសិនបើអស់លោកលោកស្រីយូតាមិនទាន់អស់ចិត្តអាចអញ្ជើញមកជួបអ្នកជំនាញផ្នែកសុខភាពបានការប្រឹក្សាជាមួយនឹងអ្នកជំនាញផ្នែកសុខភាពមិនគិតថ្លៃទេទោះជាអស់លោកលោកស្រីលោកយាយលោកតាពិភាក្សាគ្នាប្រមាណម៉ោងក៏ដោយអត់គិតថ្លៃទេចឹងណាអញ្ចឹងអាចពិភាក្សាគ្នាបានជាមួយនឹងអ្នកជំនាញផ្នែកសុខភាពរៀងរាល់ថ្ងៃពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចអាចពិភាក្សានេះបានតើឥឡូវបន្តទៀតហើយសូមជម្រាបអស់លោកលោកស្រីលោកយាយលោកតាផងដែរថាអស់លោកលោកស្រីយោតាក្រៅអំពីការអញ្ជើញមកពិភាក្សាអស់លោកលោកស្រីយោតាក៏អាចពិភាក្សាតាមទូរស័ព្ទឬមួយក៏អាចអញ្ជើញមកដល់ទីតាំងដែរអញ្ញាសម្រាប់ប្រភេទសិនមុននឹងយើងចាប់ដើមជាមួយនឹងសំណួរបន្តតើអស់លោកលោកស្រីយូតានៅតែអាចចូលរួមបាននៅក្នុងកម្មវិធីនេះតាមលេខ0698228323 0989822823និង0608228323